ចាសសួស្តីមកទាំងអស់គ្នាខ្ញុំឈ្មោះភូមិមានខ្ញុំជាបុគ្គលិកនៅក្នុងអង្គការក្នុងស្រុកមួយហើយក៏មានអាជីវកម្មមួយតខ្លួនផងដែរចាថ្ងៃនេះខ្ញុំសូមបង្ហាញនៃចំណាប់អារម្មណ៍បន្តពីបានចូលរួមនៅវគ្គ បានក្នុងកម្រិតណាមួយហើយឧទាហរណ៍ជាក់ស្ដែងគឺគោលដៅដែលខ្ញុំបានដាក់ក្នុងរយៈពេល3ខែប៉ុន្តែជាក់ស្ដែងមិនដល់1ខែផងខ្ញុំទទួលបាននៅគោលដៅដែលខ្ញុំបានដាក់ក្នុងរយៈពេល3ខែចាហើយអ្វីដែលខ្ញុំបានរៀនសូត្រនោះគឺថាគឺការតាំងចិត្តនៅផែនការតាំងចិត្តធ្វើនៅផែនការដែលយើងបានដាក់ហើយក៏ដូចជាការមានវិន័យក្នុងគោលដៅរបស់យើងពិតជាអស្ចារ្យខ្លាំងណាស់ចា ហើយចុងក្រោយសូមអរគុណដល់ភីអឹមលីដឺស៊ីបក៏ដូចជាបងប្រុសខាំពិសេសដែលបានបង្កើតកម្មវិធីដ៏ពិសេសមួយនេះឡើងសម្រាប់មិត្តទាំងអស់គ្នាក៏ដូចជាខ្ញុំផ្ទាល់ផងដែរចាសូមអរគុណ